ជលគ្នាស្អែកនេះបនសពប្រាំពីរថ្ងៃអុកញ៉ាឈៀងរត់ធ្វើនៅពីទីតាំងខុសគ្នាគ្រួសារធ្វើផ្សេងរីឯភារយាធ្វើផ្សេងតូននៅថ្ងៃទី15ខែតុលាឆ្នាំ2023នេះមានរយៈពេល2ថ្ងៃហើយដែលពិធីបនសពអុកញ៉ាឈៀងរត់បានចាប់បន្ទាប់ពីដង្ហែសពទៅកាន់ផ្ទះថ្មីឯស្រុកកំណើតកាលពីថ្ងៃទី13ខែតុលាឆ្នាំ2023កន្លងទៅនេះ បាទទោះជាពិធីបុណ្យសពរបស់លោកអញ្ញាឈិងរតបានចប់និងកំពុងរងចាំធ្វើបុណ្យ7ថ្ងៃពិតមែនប៉ុន្តែនៅតាមបណ្ដាញសង្គម Facebook នៅថ្ងៃទី6ដល់7ខែតុលាឆ្នាំ2023ដោយពិធីបុណ្យសព7ថ្ងៃនោះនឹងធ្វើឡើងក្នុងពេលតែមួយក្នុងពិធីបុណ្យសព102ថ្ងៃដែរយ៉ាងណាមិញចំពោះពិធីបុណ្យសព7ថ្ងៃនិង102ថ្ងៃរបស់អុកញ៉ាឈិងរតនេះទៀតសោតត្រូវបានគេសង្កេតឃើញថាមានការធ្វើឡើងពីទីតាំងផ្សេងគ្នាដោយក្រុមគ្រួសាររបស់សពបង្កើតគឺធ្វើនៅទីតាំងបរិយាពេញហួតបឹងស្នោតតែលេខ132អាផ្លូវអេដាពីដែលមានអ្នកផ្ដាំបុណ្យគឺលោកស្រីលីកិច្ចត្រូវជាម្
rồi thường ấy chun đos và mọi phòng đài bằng tay mình mến chỉ tí tăng khẳng lấy lấy đây tam đi khách bốn bàn bình trẻ than nợ niên bàn xâm rách vừa nợ khăn ông vót viết bởi vinh kê xin kết khuyên mình nợ rịp chấm vì thị bồn bàm bì thường ngay nâng bờ rồi thường ngay nây sọp ọc nhà chiến rốt bì xâm nạc cổng cổ xa sọp nâng phẹt yên nây sọp nợ bì tí tăng xin khí nếp khăn ông thường ngay tại mùi nú bằng nghĩa tâm mới nợ lên bàn đài xung cung Facebook chí chán công phong vay dây khí nếp phòng đài lớn rừng đi.